ម៉ែបងប្អូនមិត្តមិត្តយុវវ័យទាំងអស់គ្នាចាបានជួយមកហើយនៅចាអាហារប៊ូហ្វេសម្រាប់បាយតងនៅកោះពេជ្រនេះចាទាំងអស់គឺមាន3សាខាទី1គឺនៅគិរីរម្យតាខ្មៅហើយទី3គឺកោះពេជ្រនេះឯងចាតម្លៃធូរថ្លៃមែនទែនហើយមានអាហារច្រើនមុខកែគ្រឿងសមុទ្រហើយមិនតែប៉ុណ្ណោះមានហ្វ្រីទឹកក្រូចមានបង្អែមហើយអូនិយាយទៅគឺរៀបរាប់អស់ឆ្ងាញ់មែនទែនហ្មងម្នាក់ត្រឹមតែ $7.79 នេះចាហើយនៅគិរីរម្យគឺ$5.90ចានៅតែខ្មៅតម្លៃដូចគ្នានៅកោះពេជ្រនឹងដែរចាគឺ$7.79ទេកុំភ្លេចណាអញ្ជើញមកទាំងអស់គ្នាតម្លៃធូរថ្លៃហើយបើម្ចាស់ហាងគាត់បានប្រាក់ញ៉ាំឋានចាតម្លៃមកញ៉ាំហ្មងណាប្រាក់ញ៉ាំថាមាន10នាក់គឺហ្វ្រីជូនម្នាក់អត់គិតថ្លៃទេហើយចំពោះក្មេងៗទូចៗគឺម្នាក់$2ហើយបើខ្មៅទូចទូចកាន់តែច្រើនគឺចុះឲ្យទៀតចាហើយបើទូចមែនទេនឹងហ្វ្រីអត់យកលុយទេចាគឺខ្ញុំមានអីមាននិយាយបានតែប៉ុណ្ណឹងទេកុំភ្លេចអញ្ជើញមកទាំងអស់គ្នានៅសាខាកោះពេជ្រចាអរគុណសូមជម្រាបលាកុំភ្លេចអញ្ជើញមកទាំងអស់គ្នាណា